រិយស្វាគមន៍មកកាន់មេរៀនជាបន្តទៀតហើយខ្ញុំបាទសូមលើកយកសំណេរតែងសេចក្តីប្រធានទី22បាទគឺសុភាសិតមួយលើកឡើងថាចំណេះជាអាហារប្រាជ្ញាជាអាវុធចូលស្រ័យបំភ្លឺឲ្យបានក្បោះក្បាយបាទតាមរយៈសភាសិតនេះគេចង់មានន័យថាកាលណាមនុស្សគ្រប់ប្រូមានចំណេះវិជ្ជានោះគេនឹងអាចរកប្រាក់និងចិញ្ចឹមជីវិតបានតែក៏ត្រូវមានប្រាជ្ញាស្មារតីវៃឆ្លាតផងដែរទើបអាចការពារខ្លួនពីសត្រូវឬក៏ឧបសគ្គនានាបានអញ្ចឹងមានថាមនុស្សគ្រប់រូបគួរតែមានចំណេះផងនិងមានប្រាជ្ញាផងទើបអាចស្វែងរកនូវសុភមង្គលបានបាទនេះគឺជាខ្លឹមសាររបស់សភាសិតនេះហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតនោះគឺការសរសេរសំណេរតែងសេចក្តីបើតាមពាក្យបញ្ជារបស់គេគឺគេឲ្យយើងស្រាយបំភ្លឺអញ្ចឹងវាជាសំណេរបញ្យលបាទនិយាយដល់ហើយថាសំណេរតែងសេចក្តីបែបបញ្យលមានអីខ្លះដូចជាបានរៀនពីវគ្គមុនហើយគឺផ្ដើមមានលំនាំបញ្ហាចំណោលបញ្ហានិងចំណោលបញ្ហាតែតួសេចក្តីវាមានគ្លៀបជប់សេចក្តីបញ្យលពាក្យកលិះបញ្ជលនៃប្រធានបកស្រាយឬយើងហៅថាបំណកស្រាយហើយមួយទៀតគឺសរុបសេចក្តីបាទចំណុចទី3គឺបញ្ចប់សេចក្តីយើងត្រូវមានក្នុងវិធម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនបាទដូច្នេះឲ្យខាត់ពេលយូរសូមបងប្អូនទាំងអស់គ្នាស្ដាប់នូវការអធិប្បាយរបស់ខ្ញុំបាទដូចតទៅទី1គឺយើងហៅថាផ្ដាំសេចក្តីបាទនៅក្នុងសង្គមបច្ចុប្បន្ននេះមនុស្សជាច្រើនតែងតែស្វែងរកជំនាញនិងចំណេះដឹងដើម្បីទទួលបាននូវប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ខ្លួនឯងសង្គមគ្រួសារនិងបំពេញតម្រូវការនានាប៉ុន្តែការប្រើជំនាញរបស់ខ្លួនក៏ត្រូវមានបញ្ញាគ្រប់ផ្សំផងដែរគឺក្នុងអំណងទម្លុះរកឧបសគ្គនានានិងអាចស្វែងយល់ពីល្បិចកិច្ចការផ្សេងផ្សេងបាទតង់ចំណុចដែលបងប្អូនទាំងអស់គ្នាស្ដាប់ឮនេះគេហៅថាជាដំណំបញ្ហាដូច្នេះចូលដល់ចំណុចបន្តទៀតគឺចំណុចបញ្ហាដោយមើលឃើញបញ្ហាទាំងនេះហើយទើបមានសុភាសិតមួយទូមានទុកថាចំណេះជាអាហារប្រាជ្ញាជាអាវុធតង់នេះគឺចំណុចបញ្ហាចុះបន្ទាត់មកយើងចូលដល់អីយើងចូលដល់ចំណោលបញ្ហាតើសុភាសិតនេះបង្កប់នៅខ្លឹមសារអប់រំយ៉ាងដូចម្ដេចខ្លះបាទឥឡូវនេះយើងបញ្ចប់ផ្ដើមសេចក្តីហើយត្រូវបន្តទៅចំណុចទី2ទៀតគឺទួសេចក្តីហើយទួសេចក្តីយើងត្រូវមានចំណុចដំបូងគេគឺឃ្លាបចប់សេចក្តីមុននឹងចូលដល់ការបញ្យលបកស្រាយជាបឋមគួរយល់នៅពាក្យគន្លឹះមួយចំនួនសិនដូចជាចំណេះវិជ្ជានិងប្រាជ្ញាបាទហើយចំណុចបន្តទៀតយើងត្រូវបញ្យលពាក្យកលិះពាក្យថាចំណេះសំដៅទៅលើការចេះដឹងមានចំណេះជំនាញរីឯប្រាជ្ញាមានន័យថាជាញាណប្រកបដោយការត្រិះរិះពិចារណាចេះតាំងខ្លែងយល់កលៈទេសៈហើយអាចគេចផុតពីល្បិចរបស់សត្រូវបានបាទមួយចំណុចទៀតគឺពយោនៃប្រធានបាទតាមពិតទៅសភាសិតទាំងមូលចង់មានន័យថាការចេះដឹងនិងឯកទេសអាចយកទៅប្រកបពីចំជីវិតបានដោយទទួលបាននៅថាវិការទៅតាមអ្វីដែលខ្លួនចេះហើយបញ្ញាព្រះបានទៅនឹងអាវុធដែលអាចទម្លុះឬវាយប្រហារទៅលើសត្រូវបានបាទហើយឥឡូវយើងចូលដល់ចំណុចបន្ទាប់ទៀតគឺបំណកស្រាយបាទមនុស្សខ្លាំងឬខ្សោយមិនមែនស្ថិតនៅលើមាសប្រាក់ទេប៉ុន្តែដោយសារពួកគេមានការគិតបានស៊ីជម្រៅនិងមានចំណេះវិជ្ជាក្នុងសង្គមដោយពាក្យដែលគេធ្លាប់និយាយថាការងារបង្រៀនមនុស្សពំនូលនេះពិតជាត្រឹមត្រូវខ្លាំងណាស់មិនយូរទេគេអាចនឹងទទួលបានបទពិសោធន៍ពីការងារយ៉ាងច្រើនយ៉ាងណាមិញមុននឹងមានការចេះដឹងគឺត្រូវរៀនសូត្រជាមុនសិនបន្តរៀនពីនរណាឡើយមានន័យថាអ្វីៗដែលជុំវិញខ្លួនយើងសុទ្ធតែជាគ្រូរបស់យើងគួរផ្សំនឹងជំនាញរបស់ខ្លួនក៏ទាមទារនូវបញ្ញាផងដែរបញ្ញាសំដៅទៅលើភាពឆ្លាតវៃនៃគំនិតដែលអាចត្រួសត្រាយផ្លូវដើម្បីសម្រេចនូវគោលបំណងស្របទៅតាមជំនាញរបស់ខ្លួនដោយឡែកគេអាចសង្កេតឃើញនូវសកម្មភាពរបស់មនុស្សមួយចំនួនដែលខ្សោយទាំងចំណេះដឹងក្នុងសង្គមហើយក៏មិនសូវមានបញ្ញាទៀតផងចំណុចទាំងនេះហើយដែលធ្វើឲ្យបុគ្គលនោះជួបតែរឿងបរាជ័យនិងខ្លាចទៅជាជន់ធ្លាក់ក្រោមអំណាចគេហើយចាញ់ក្រោមកលល្បិចរបស់អ្នកដទៃជាក់ស្ដែងសពថ្ងៃសម្បូរដោយជន់បោកប្រាស់ឧទាហរណ៍មានស្ត្រីចំណាស់ម្នាក់កំពុងដើរតាមដងផ្លូវស្រាប់តែប្រទះឃើញខ្សែកមាសមួយខ្សែទម្ងន់ប្រហែល2តម្លឹងក៏កាសឈិតត្រីអមួយរំពេចប៉ុន្តែចៃដន្យអីក៏មានបរិសម្នាក់ទៀតឃើញដែរទប់ខំមកប្រជែងយកមាសនោះដូចគ្នាក្នុងបំណងចែកគ្នាស្មើតែស្ត្រីចំណាស់មិនព្រមឲ្យដោយសារគាត់បានឃើញមុនចំណែកឯបុរសនោះមិនសុខចិត្តដែរហើយសម្លឹងមើលខ្សែកមាសរបស់ស្ត្រីចំណាស់ដែលពាក់នៅលើកប្រហែលទម្ងន់ 2G ទើបស្នើសុំខ្សែកនោះហើយសុខចិត្តឲ្យស្ត្រីចំណាស់យកខ្សែកដែលខ្លួនរើបានទាំងអស់នោះដោយភាពលុបលន់និងខ្វះនៃការពិចារណាផងដែរទើបធ្វើតាមបុរសនោះមិនយូរប៉ុន្មានទើបដឹងថាខ្សែកមាសដែលរើបាន
គឺជារបស់កលៃទីបំផុតស្ត្រីចំណាស់បានត្រឹមតែសោកស្ដាយនិងខាតបង់ប៉ុណ្ណោះមិនគួរណាចាញ់បោកគេយ៉ាងដូចនេះសោះតក្កិករនេះពិតជាមានក្នុងសង្គមខ្មែរយ៉ាងមែនហេតុនេះហើយទើបមនុស្សគ្រប់រូបត្រូវចេះស្វែងរកព័ត៌មានឲ្យបានច្រើនកុំឲ្យគេថាដូចកង្កែបក្នុងអណ្ដូងបាទហើយបន្តទៀតដើម្បីផ្ដល់នូវទិន្នន័យឲ្យកាន់តែច្បាស់ជាងនេះទៀតសូមក្រឡេកមកមើលស្នាដៃអក្សរសិល្ប៍មួយចំនួនសិនជាស្ដេចនៅក្នុងរឿងកុលាបៃលិនចៅចិត្តជាទូអង្គដែលតំណាងឲ្យមនុស្សមានការចេះដឹងការពិចារណាស្គាល់ហេតុផលនិងមានបញ្ញាឆ្លៀសវៃអាចដោះស្រាយបញ្ហាបន្ទាន់នានាបានបន្ថែមពីនេះនៅពេលឡានខូចកណ្ដាលព្រៃចំពេលបារស៊ីលទៅហើយมันអាចធ្វើដំណើរទៅមុខទៀតបានឡើយបើនិយាយពីលោកលួងរតនសម្បត្តិនាងឃុននារីនិងបាឡាត់ស្រុកវិញมันដឹងធ្វើយ៉ាងណាដើម្បីរកទឹករកឆ្នាំងរកអុសសម្រាប់ដាំបាយឡើយផ្ទុយទៅវិញចៅចិត្តបានគិតឃើញភ្លាមថាទឹកអាចយកពីធុងទឹកក្នុងឡានរីឯកំប៉ុងអាចប្រើចំនួនឆ្នាំងអុសវិញมันចាំបាច់ខ្វល់អាចកាច់មេឈើងប់ងប់ក៏ស្រេចទៅហើយនេះជាដំណោះស្រាយមួយដ៏ល្អបំផុតក្នុងកលៈទេសៈបែបនេះក្រៅពីនេះបើមិនមានចំណេះវិជ្ជានិងបញ្ញាស្មារតីទេជីវិតពិតជាជួបតែរឿងអកុសលជាក់ជាមិនខានជាស្ដែងនៅក្នុងរឿងតកែចិត្តចោលពូហំហេតុតែចង់បានប្រាក់ពេកលែងគិតពីមនសិការការងារនិងពុំបានពិចារណាវែងឆ្ងាយឡើយនឹងបន្តតាមការសន្យាប្រាក់ប្រាក់របស់តកែដោយត្រូវបាក់ឡានបំបុកឡានតកែហុងលីទីបំផុតតកែក្រឡាស់សំដីវិញគឺមិនបានផ្ដល់ប្រាក់តាមសន្យាឡើយហើយធ្វើឲ្យពូហំត្រូវជួបបញ្ហានិងប៉ះពាល់ដល់អនាគតគ្រួសារប្រពន្ធកូនថែមទៀតផងបើនៅក្នុងបំណងស្រាយនេះគឺយើងអាចលើកឧទាហរណ៍បានច្រើនទី1យើងគួរតែលើកសង្គមជាក់ស្ដែងទី2យើងគួរតែលើកអសរសិល្ប៍បាទហើយអ្វីដែលបងប្អូនអ្នកគ្នាគួរតែអនុវត្តបន្ថែមនោះគឺបញ្ចូលនៅអសរសិល្ប៍ឬក៏សង្គមជាក់ស្ដែងបន្ថែមទៀតទៅដើម្បីឲ្យការសរសេរកាន់តែក្បោះក្បាយបាទអញ្ចឹងដើម្បីបើថា2យើងចូលដល់សរុបសេចក្តីតែម្ដងសរុបមកការចេះស្វែងរកចំណេះដាក់ខ្លួនប្រកបជាអាចបណ្ដោះនៅបញ្ញានិងជៀសផុតរាល់បញ្ហាទាំងឡាយដែលកើតមានឡើងចំពោះខ្លួនទូយ៉ាងដូចករណីចៅចិត្តជាដើមប៉ុន្តែបើខ្វះខាតនៅចំណេះដឹងនិងការគិតពិចារណាវិញគឺអាចធ្វើឲ្យខ្លួនឯងមានតែការខាត់បងដូចជាករណីស្ត្រីចំណាស់និងពូហំយ៉ាងដូចនោះដែរជាខ្ញុំសូមបញ្ជាក់ថាសរុបសេចក្តីគឺយើងសង្ខេបបំណងស្រាយនឹងឲ្យខ្លីតិចមកហើយយើងប្រើពាក្យកុំឲ្យច្រើនដែរនេះសង្ខេបមិនតែរសាននៃទៅដែរបាទតួសេចក្តីបញ្ចប់ទាំងស្រុងទៅហើយហើយយើងចូលដល់ចំណុចទី3គឺបញ្ចប់សេចក្តីខ្ញុំសូមបញ្ជាក់ថាបញ្ចប់សេចក្តីគឺមានចំណុចតូចៗ2គឺរងវិតម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនមកចំណុចដំបូងនេះគឺរងវិតម្លៃមតិប្រធានយោងតាមការបកស្រាយយ៉ាងបោះក្បាយខាងលើគេអាចវិតម្លៃបានថាសុភិសិទ្ធនេះពិតជាមានតម្លៃយ៉ាងខ្ពង់ខ្ពស់ណាស់បាទហើយចំណុចបន្តទៀតគឺមតិផ្ទាល់ខ្លួនក្នុងនាមជាអ្នកសិក្សានិងជាកូនខ្មែរគូក៏បីប្រឹងប្រែងរៀនសូត្រស្វែងរកចំណេះបណ្ដុះបញ្ញាស្មារតីដើម្បីឈានក្លាយជាសសរទ្រូងនៃប្រទេសជាតិនាពេលអនាគតដ៏ខ្លីខាងមុខនេះបាទបាទជាងតកតជាមួយនឹងការបកស្រាយខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងបើសិនជាបងប្អូនមានចម្ងល់ឬក៏បញ្ហាត្រង់ប្រការណានោះអាចសួរជាសំណួរឬសរសេរជា comment នៅខាងក្រោមវីដេអូនេះបានបាទសម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ YouTube ថ្មីរបស់ខ្ញុំគឺ Learn Khmer Writing with Visna YouTube មួយទៀតគឺ Ru Visna ឬចូលក្នុង Facebook Ru Visna ដូចគ្នាហើយនៅក្នុងគេហទំព័រគឺ www.ruvisna.com បាទពីចុងក្រោយនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបាននូវសុខភាពល្អនិងជោគជ័យក្នុងការសិក្សាបាទសូមអរគុណ